Okay, so good afternoon everybody, uh, welcome to uh, the Core English 2 and today we have uh, look at Unit 4, okay, uh, page 31, not all it seems, okay and uh, we we'll start with the grammar, we talk about the modal auxiliary verbs and this is kind of like, uh, you use modal auxiliary verb to talk about speculation បាទថ្ងៃនេះបងប្អូនអនគ្នារៀនមេរៀនទី4ទំព័រទី31ហើយយើងនិយាយពីវេយាករគឺទាក់ទងទៅនឹង modal auxiliary verb គឺអឺឧទាហរណ៍តាមមានពាក្យ must ណា may might can could អីហ្នឹងគឺយើងប្រើដើម្បីនិយាយពីការសន្និដ្ឋានអមតាយើងថាគាត់ប្រហែលជាបានទៅភ្នំពេញកាលពីម្សិលមិញសូយយើងនិយាយអញ្ចឹងយើងច្បាស់អត់ ណាអានឹងគេហៅថាការសន្និដ្ឋានគឺ speculation ឬក៏ deduction ហើយយើងនឹងញែកវាបាទវាមានតកតងនឹង present តកតងនឹង future ឬក៏ past ឬក៏អតីតណាបាទអញ្ចឹងយើងញែកមកបាទឥឡូវយើងមើលទាំងអស់គ្នា use ការប្រើណាទី1 a must certainty must ហ្នឹងគឺប្រើដើម្បីបញ្ជាក់ពីអ្វីដែលច្បាស់ we assure it's true must ច្បាស់ចឹង present ឧទាហរណ៍បច្ចុប្បន្នឧទាហរណ៍ the lion can must be at home ណាភ្លើងនឹងបើ can ប្រកាសជានៅផ្ទះនេះប្រកាសជានៅផ្ទះឥឡូវប៉ណ្ណេះបាទអតីតវិញអតីតគឺ past modal បូក have បូក3 3នឹង verb 3បងអូនណាបាទ Helen's late Helen បានយឺត Helen យឺត she must have missed the train ន yeah. ាងប្រកាសជាបានខករត់ភ្លើង must have missed the train ណាប្រកាសជាបានខកណាមានន័យថាយើងយើងសន្និដ្ឋានពីអ្វីដែលកើតឡើងក្នុងអតីតប្រកាសជាបានកើតឡើងក្នុងអតីតណា he must have been going to work គាត់ប្រកាសជាបានទៅធ្វើការ that's why he was in a hurry ដូច្នេះហើយបានជាគាត់បញាត់អូខេអញ្ចឹងយើងឃើញគាត់បញាត់យើងសន្និដ្ឋានថាគាត់ប្រកាសជា កំពុងតែទៅធ្វើការនៅពេលនោះអូខេ B បាទយើងមើល B គឺ can and couldn't can and couldn't certainty we are sure it's not true យើងបញ្ជាក់ពិតឲ្យវិដែលដែលมันពិតមកដែលมันពិតឧទាហរណ៍បច្ចុប្បន្នណាបាទយើងមើលបច្ចុប្បន្នកាលੌនបច្ចុប្បន្ន Jamie can or couldn't be in the library Jamie មិនអាចនៅក្នុងបណ្ណាល័យទេ It's closed ព្រោះបណ្ណាល័យនឹងវាបាត់ បាទឥឡូវ like, ន yeah, ឹងមណាលៃបတ်នាងមិនអាចនៅក្នុងមណាលៃទេអូខេប៉ុន្តែអតីតៈបងអូនមើលអតីតៈគឺអឺយើងដោះស្រាយតម្រងដល់ដែរណាគឺ modal book have book verb 3បាទ It can't have rain or it can't have been raining the roads are dry ផ្លូវគឺស្ងួតអញ្ចឹង মেঘ មិនអាចបានភ្លៀងទេការបະຍុទ្ធមិញណាមិនអាចភ្លៀងទេមានន័យអតីតៈហ្នឹងគឺប្រកាសទីមិនអាចកើតឡើងទេណាបាទ C See គឺ may might hay can could ហ្នឹងគឺបញ្ជាក់ពី possibility បញ្ជាក់ពីលទ្ធភាពហ្នឹងគឺមានប្រហែលជាអាចកើតឡើងបាទ we are less sure Sally may or might be at home I don't know Sally នឹងប្រហែលជានៅផ្ទះខ្ញុំអត់ដឹងទេបណ្ដែតប្រហែលជានៅផ្ទះនេះគឺយើងអត់ច្បាស់ទេភាគរយហ្នឹងអាចពី20ទៅ40%អីហ្នឹងទៅបាទឬក៏អាចដល់50%បាទ ប៉ុន្តែអត់ច្បាស់ទេណាអត់ច្បាស់ទេគ្រាន់តែប្រហែលเดเมย์អមាយ៍ could be watching us who knows ពួកគេប្រហែលជាកំពុងតែមើលពួកយើងនេះណាស់ដឹងអានេះនិយាយពីបច្ចុប្បន្នបច្ចុប្បន្នគឺ modal + verb អត់មាន to ទេប៉ុន្តែបើអតីតកាល modal បាទ modal have បក verb ពី example see may or might could have left already i'll check នាងប្រហែលជាបាន ចេញពីផ្ទះហើយខ្ញុំនឹងមើលបាទអញ្ចឹងយើងសន្និដ្ឋានពីអតីតដែលអាចនឹងកើតឡើង The train may have been delayed រថភ្លើងប្រហែលជាបានពន្យាពេលប្រហែលជាបានពន្យាពេលអូខេបាទអញ្ចឹងទាំងអស់នេះជាជាបាទជាគេហៅថា modal speculation ឬក៏ deduction ជាការសន្និដ្ឋានដែលយើងប្រើ modal verbs modal verb នេះគឺយើងមាន may មាន mass មាន khan មាន code មាន match បាទហើយបងប្អូនមើលតាមដល់ទៅហើយបង្កើត CP practice នៅខាងក្រោមហើយគ្រូបាញ់វីដេអូទី2ឲ្យមួយទៀតណាបាទមើលវីដេអូទី2បាទអរគុណច្រើនធ្វើ CP practice ផង thank you